សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel LaPauyu បានណាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃរំភើបជំនួសរៀបការបានប៉ុន្មានខែផងពេលនេះវិរៈនិចកំពុងពោះបានកូនផ្លោដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងតារាចម្រៀងដល់ប្រចាដល់លបីរបស់ចា Sunday គឺកញ្ញាវិរៈនិចបានទទួលចំណងដៃក៏ដូចជាសមាជិកថ្មីរបស់ខ្លួនដែលមានកូនផ្លោះគឺជាការអបអរសាទរយ៉ាងខ្លាំងពីមហាជនក៏ដូចជាអ្នកនាងវិរៈនិចមានការរំភើបយ៉ាងខ្លាំងផងដែរសូមប្រិយមិត្តជួយចុចសាប់ក្រាបនឹងឡាយពិតណាស់តារាចម្រៀងវ័យក្មេងវិរៈនិចក្មួយស្រីតារាចម្រៀងខាត់ចែមសម្រាប់ចិត្តដឹកដៃគូស្នេហ៍ចូលរួមអាពាហ៍ពិពាហ៍កាលពីខែមុននេះ ក្រោយមានតារាខ្មែរល្បីៗឈ្មោះជាច្រើនបានចូលរួមផងដែរយ៉ាងណាមិញបន្ទាប់ពីប្រែនាមពីគូដណ្ដឹងទៅជាស្វាមីភរិយាមិនទាន់បានប៉ុន្មានផងពេលនេះស្រាប់តែតារាចម្រៀងវ័យក្មេងរូបនេះទទួលដំណឹងល្អចំណងដៃកូនក្នុងផ្ទៃបាត់ទៅហើយជាពិសេសនោះគឺមិនមែនទទួលបានសមាជិកថ្មីតែម្នាក់នោះឡើយពលគឺជាគូទៀតផងគឺកូនប្រុសតែម្ដង គ្រាន់តែឃើញហើយក៏រំភើបជំនួសដែរក្នុងនោះតារាសែងរូបនេះបានបង្ហោះសារបញ្ជាក់ច្បាស់ច្បាស់យ៉ាងដូចនេះថា 23 ខែ 12 2021 នេះជាកាដូធំបំផុតសម្រាប់គ្រួសាររបស់ខ្ញុំមិនមែនមួយទេគឺទទួលបានសមាជិកថ្មីរហូតដល់ទៅ 2 នាក់គឺផ្លោះគ្មានពាក្យនិយាយអ្វីទេគឺរំភើបខ្លាំងពេកសប្រាយខ្លាំងមែនទែនអារម្មណ៍នេះមិនដែលទទួលបានពីមុនមកទេរឿងដែលនឹកស្មានមិនដល់បែបនេះ សូមស្វាគមន៍ឆ្នាំថ្មីពី2022ចាមម្មីបាន7សប្តាហ៍ពីថ្ងៃចង់និយាយថាកូនរបស់គាត់នៅក្នុងផ្ទៃនឹងគឺបានពីសប្តាហ៍ចាស់7សប្តាហ៍ពីថ្ងៃហើយគឺពិតជាមានសុខភាពល្អទាំងម្ដាយនិងកូនធម្មតារឹងមាំល្អខ្លាំងណាស់នេះគឺជាក្តីស្រមៃរបស់នារីគ្រប់រូបព្រោះថាសម័យនេះពិបាកក្នុងការឆ្លៀតពេលនិងឆ្លៀតឱកាសពោះពោះខ្លាំងណាស់ 9 ខែ 10 ថ្ងៃយើងផ្អាកតាមការរកស៊ីក៏ដូចជាមុខរបរផ្សេងៗដើម្បីទទួលលំថែរក្សាខ្លួនជាមួយនឹងទទួលយកកូនរបស់យើងប៉ុន្តែនេះកញ្ញាវិរៈនិចចំណាយពេលត្រឹមតែ 9 ខែ 10 ថ្ងៃអាចពោះពោះបានកូនដល់ទៅ 2នាក់នេះគឺជាឱកាសល្អនិងសំណាងខ្លាំងណាស់សម្រាប់យើងគ្រប់គ្នាតែរួមចាវិរៈនិចគឺបានតែម្ដងមិនបាច់ក្តីសង្ឃឹមនោះឡើយទទួលបានដោយសុទ្ធសុទ្ធគឺទទួលបានកូនផ្លោះតែម្ដង តែមើលទៅកញ្ញាចាវិរៈនិចពិតជាមានសុខភាពល្អនិងមុខស្រស់ញញឹមចាធម្មតាមិនមានអាការៈដូចជាអ្នកមានផ្ទៃពោះនោះឡើយចាអត្ថបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា